ទូលបង្គំរង់ចាំព្រះយេហូវ៉ា គឺព្រលឹងទូលបង្គំរង់ចាំទ្រង់ ទូលបង្គំសង្ឃឹមដល់ព្រះបន្ទូលនៃទ្រង់។ ព្រលឹងនៃទូលបង្គំរង់ចាំព្រះអង្គម្ចាស់ ជាជាងពួកយាមល្បាតរង់ចាំភ្លឺឡើង អឺជាជាងពួកយាមល្បាតរង់ចាំភ្លឺឡើងទៅទៀត។ ឯព្រះ ផ្លូវនៃទ្រង់គ្រប់លក្ខ ព្រះបន្ទូលនៃព្រះយេហូវ៉ាបានសាកមើលហើយ ទ្រង់ជាខែលដល់អស់អ្នកណាដែលពឹងជ្រកក្នុងទ្រង់។ ត្បិតតើអ្នកណាជាព្រះ បើមិនមែនជាព្រះយេហូវ៉ាទេ? ហើយក្រៅពីព្រះនៃយើងខ្ញុំនោះ តើអ្នកណាជាថ្មដា? គឺជាព្រះដែលក្រវាត់ទូលបង្គំដោយកម្លាំង ហើយក៏ធ្វើឲ្យផ្លូវទូលបង្គំបានគ្រប់លក្ខដែរ។ ទ្រង់ធ្វើឲ្យជើងទូលបង្គំបានដូចជាជើងក្តាន់ ក៏ដាក់ទូលបង្គំឲ្យឈរនៅកន្លែងខ្ពស់របស់ទូលបង្គំ។ ចូលរងចាំព្រះយេហូវ៉ាចុះ ចូលមានកម្លាំង ហើយឲ្យចិត្តក្លាហានឡើង អឺគួររងចាំព្រះយេហូវ៉ាទៅ ពីព្រោះអញនេះគឺយេហូវ៉ា អញនឹងចាញ់បង្គាប់ ហើយពាក្យដែលអញប្រាប់នោះនឹងបានសម្រេចជាពិត ឥតដែលបន្ថយទៀតឡើយ។ ត្បិតអពូជពងរឹងចចេះអើយ នៅគ្រារបស់ឯង អញនឹងចាញ់វាចា ហើយនឹងធ្វើសម្រេចតាមផង។ នេះជាព្រះបន្ទូលនៃព្រះអង្គម្ចាស់យេហូវ៉ា។ ចូលស្ងៀមនៅចំពោះព្រះយេហូវ៉ា ហើយរងចាំទ្រង់ចុះ កុំឲ្យក្តៅចិត្តដោយព្រោះអ្នកដែលចម្រើនក្នុងផ្លូវគេ ឬមនុស្សដែលបង្កើតការអាក្រក់សម្រេចបាននោះឡើយ។ ឯមនុស្សរាបសារ គេនឹងបានផែនដីជាមរតក ហើយនឹងបានចិត្តរីករាយដោយសេចក្តីក្សេមក្សាន្តដ៏បរិបូរណ៍។